ស្រ្តីម្នាក់បានរងរបួសធ្ងន់ដោយបាក់ផ្លើខណៈកំពុងជិះម៉ូតូតាមផ្លូវហើយក៏ត្រូវរថយន្តបែកកង់រេចង្កូតតបុកម៉ូតូកំពុងបើកតាមផ្លូវរបួសធ្ងន់ម្នាក់ស្រ្តីម្នាក់បានរងរបួសធ្ងន់ដោយបាក់ផ្លើខណៈកំពុងជិះម៉ូតូតាមផ្លូវហើយក៏ត្រូវរថយន្តបែកកង់រេចង្កូតបុកបុក ករណីនេះបានកើតឡើងកាលពីរសៀលថ្ងៃម្សិលមិញនៅលើកំណាត់ផ្លូវជាតិលេខ1ចន្លោះគីឡូម៉ែត្រលេខ32និង33ស្ថិតនៅក្នុងភូមិព្រែកពលឃុំបន្ទាយដែកស្រុកគៀនស្វាយលោកប្រុមសំណាងអធិការរងស្រុកគៀនស្វាយបានដឹងថាជនរងគ្រោះគឺមានឈ្មោះទីដានីភេទស្រីអាយុ18ឆ្នាំរស់នៅឃុំកំពង់អំពិលស្រុករំដួលខេត្តស្វាយរៀងបានបើកម៉ូតូម៉ាក Suzuki ពាក់ស្លាកលេខភ្នំពេញ 1 អាយ៍ម៉ាផៃ8.6ធ្វើដំណើរចេញពីភ្នំពេញតែអ្នកលឿងលោកមកដល់ចំណុចខាងលើស្រាប់តែមានរថយន្តម៉ាក់រ៉េ4ពាក់ស្លាកលេខភ្នំពេញ BZ3728.78បបបដោយឈ្មោះលីស៊ីនភេទស្រីអាយុ39ឆ្នាំចេញពីអ្នកលឿងមកភ្នំពេញស្រាប់តែមកដល់កន្លែងកាត់ហេតុក៏បែកកង់រួចក៏ជ្រុលចង្កូតមកបុកបណ្ដាលឲ្យស្ត្រីអ្នកជិះម៉ូតូរងរបួសធ្ងន់បាក់ផ្លូវខាងឆ្វេងតែម្ដង ក្រៅពីកាត់ហេតុមន្ត្រីជំនាញបានចាត់ដាល់ធ្វើការវង្វេងឬក៏បញ្ជូនជនរងគ្រោះទៅកាន់មន្ទីរពេទ្យដោយឡែកវត្ថុតាងបានយកមកកាន់អធិការដ្ឋានរក្សាទុកដើម្បីចាត់ការបន្តទៅតាមនីតិវិធី